ចូលដល់លំហាត់ limit ទី b គឺរកតម្លៃ a ដោយគេឲ្យ limit x ខិតទៅរកបូកអនន្តនៃ 8 ការ៉េដក x បូកទៅនឹង1នៅលើ a x ការ៉េបូក8ស្មើឲ្យ1ដោយ x ខិតទៅរកបូកអនន្តអញ្ចឹងយកបូកអនន្តទៅជួននៅក្នុងអនុគមន៍មកយើងឃើញថា limit នេះវារាងមានកំណត់អនន្តលើអនន្ត limit រាងមានកំណត់អនន្តលើអនន្តគឺយើងទាញផ្នែកអថេណាដែលមានដឺក្រេខ្ពស់ដាក់ជាកតាមកដែលយើងបាន limit x ខិតទៅរកបូកអនន្តយើងទាញ x ការ៉េជាកតាមកយើងបាន x ការ៉េកតានឹង8ដកឲ្យ1នៅលើ x ហើយបូកនឹង1នៅលើ x ការ៉េចំពោះភាគបែងក៏យើងទាញ x ការ៉េដាក់ជាកតាដូចគ្នាដែរដល់យើងបាន x ការ៉េកតានឹង a បូកឲ្យ8នៅលើ x ការ៉េស្មើ1បន្ទាប់មកយើងធ្វើការសម្រួល x ការ៉េនិង x ការ៉េមកហើយយើងយកបូកអនន្តទៅជួននៅក្នុងអនុគមន៍ដែលនៅសល់យើងធ្វើការជួសមកដែលយើងបាន8នៅលើ a ស្មើឲ្យ1ហើយយើងទាញរក a មកនៅឲ្យ a យើងស្មើទៅនឹង8។